ក៏លំបាកដែរអ្នកកុំផ្ដេសផ្ដួលបើអ្នកខ្ជិលណាស់ដេកស៊ីទៅវាស្រួលអនាគតនៅលើដៃវាអាចនឹងប្រែប្រួលបើអ្នកចេះសម្រួលបើអ្នកចេះសម្រាលពួកយើងត្រូវជំនះជោគជតាយើងមិនអាចទៅពឹងព្រះមានថ្ងៃលិចក៏វាមានថ្ងៃរះបើអ្នកចង់លេងលេងដើម្បីឈ្នះបើអ្នកបរាជ័យបានពីអាយុអ្នកផ្ទះខ្ញុំដេញចាប់ក្តីសម័យទោះដឹងថាវាហ្វាទោះដឹងថាវាមិនហ្វាន់ដូចជាពាក្យគេថានេះជារឿងពិតមិនមែនជារឿងនិទាននេះមិនមែនជីវិតអ្នកសុំអ្នកស្នាមពួនភ្លេងទីកន្លែងដែលមិនធ្លាប់មកត្រូវផ្ដើមសារថ្មីក៏មិនຕົកសោកអោមហិច្ចតាតាំងពីផ្ទះមកសច្ចាខ្លួនអញបាញ់ដួលក្រោកចិត្តធំចេញក្រៅទាំងនៅមេឃក្តៅចង់ដើរផ្សងព្រេងក៏មកជីវិតបោកបៀមຕົកយ៉ាងណាក៏នៅតែទ្រាំព្រោះចិត្តចង់រកលុយតាំងពីក្មេងទឹកភ្នែកស្រកចោះអាណិតខ្លួនឯង300គីឡូម៉ែត្រខ្ញុំត្រូវខំ